ក្រុមជំនុំបត្រៃបៃតកមានសម្ដេចជួនណាតសម្ដេចហួតតាតប៉ាងខាត់ខៀវជុំហែមជៀវនឹងសន្តិនិព្រាចំណាន់នោះហើយក្រាន់តែបោះប្រែពីមគ្គធៈភាសាបាលីមកជាខេមរៈភាសាធ្វើគម្ពីរបៃតកនេះប្រើរយៈពេលទាំងឆ្នាំដែលឆ្លងបត្រៃបៃតកហ្នឹងគឺ40ឆ្នាំត្រឹមគណៈ 40ឆ្នាំត្រឹមហើយមើលព្រះអង្គរាប់ពីថ្ងៃបួសរហូតដល់រៀនចេះហើយចាប់ដើមធ្វើការងារសម្រាប់សាសនាហ្នឹងរហូតដល់ថ្ងៃសឹកគាត់អត់បានសឹកយកប្រពន្ធយកកូនអីទេលះបង់សពគ្រប់បែបយ៉ាងពលីជីវិតដើម្បីសាសនាហើយទីបំផុតលោកសឹកគាត់បាត់ទៅហើយអ្នកដែលទទួលផលគឺអ្នក ជំនាន់ក្រោយណាទេជំនាន់អាត្មាឯនេះមានតែបានបកប្រែឯងអានទៅចេះដឹងតាមលោកទៅក៏ទេសនាញាតិញោមស្ដាប់ទៅហើយក៏អាចតាមរយៈហ្នឹងអាចចិញ្ចឹមកូនបានរយ50-60អង្គហ្នឹងបើគុំចេះទេស្មានតែចិញ្ចឹមរស់ចឹងបានថាអ្នកឡើងបានបេះអ្នកប្រឡេះបានឆៃនិងអ្នកនៅក្រោមហ្នឹងប្រឡេះកឹបប្រឡេះកឹបប្រឡេះកឹបឯនោះបេះតលាមកចឹងបានចំណុចនេះ ក្រាន់តែឃើញញាតិញោមផ្ដួចផ្ដើមគំនិតដើម្បីរៀបចំប្រគេនព្រះសង្ឃនឹងអាត្មាក៏ចាប់ផ្លឹកនឹកឃើញរឿងរ៉ាវទាំងអស់នេះឲ្យញាតិញោមបានដឹងថាលំបាកណាស់ដូច្នេះបើសិនជាយោទៅដាក់